ខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពី3កលលឹកសំខាន់ៗដែលធ្វើឲ្យពួកយើងចំណាយប្រាក់នៅពេលដែលពួកយើងដើរលេងក្រៅប្រទេសម្ដងម្ដងជំហានដំបូងនោះគឺយើងត្រូវមានកាត Visa Platinum របស់ ABA មួយសិនកលលឹកទីមួយនៅពេលដែលយើងចាយលុយនៅប្រទេសណាមួយកុំភ្លេចឲ្យអ្នកលក់គាត់កត់ជារូបិយប័ណ្ណរបស់ប្រទេសគាត់មកព្រោះអីយើងនឹងទទួលបានអត្រាការប្រាក់ខ្ពស់ជាងឲ្យគេកត់លុយដុល្លារទាំងអស់គ្នាពិសេសតែពេលដែលយើងប្រើកាត ABA Platinum ការដូរលុយពីលុយដុល្លារទៅលុយបាតលុយយ៉េនឬក៏លុយអឺរ៉ូអីហ្នឹងគឺអត់មានកិតសេវាពីលើបន្ថែមទេគ្រាប់ឆ្ងល់អត់នៅពេលដែលយើងទៅដូរលុយទៅជារូបិយប័ណ្ណ សេចក្តី​ដឹង​ឲ្យ​គ្នា​ដែរ​កាត់​សេវា​ពី​លើ​នឹង​ហ្នឹង​ឯងព្រោះ​តែ​តាម​ឡាញ​កាត់​លើ​ខាង​ក្រៅ​គេ​បាន​បូក​សេវា​លើ​អត្រា​ការប្រាក់​នឹង​ស្រាប់​ហើយអញ្ចឹង​គឺ​ខ្ញុំ​មក​គណនី​គូ​ឲ្យ​អ្នក​ៗ​គ្នា​មើល​មើលខ្ញុំ​បាន​មក​ញ៉ាំ​អី​ហ្នឹង​គឺ​អស់967បាតពេល​ដែល​ខ្ញុំ​ចាយ​តាម Visa Platinum ខ្ញុំ​នឹង ABA បាន​កាត់​លើ29.19សេនពី​គង​ខ្ញុំអញ្ចឹង​តោះ​យើង​មក​មើល ​rate នៅ​ក្នុង app របស់ ABA ផ្ទាល់​ថា rate ម៉ាន​ដែរពួក​គ្នា​គ្រាន់​តែ​ចូល​ទៅ ABA app ហើយ​ចុច​មើល​ខាង​អត្រា​ប្រដៅ​ប្រាក់​មកពួក​គ្នា​នឹង​ វិញនឹងរ៉ាត32.5បើតាមរ៉ាតជាក់ស្ដែងពេលជាច់ហៅគឺអស់ឡើង29.75មកទាំងអស់គ្នាតែត្រឡប់មកមើលលុយដែលកាត់ចេញពីកុងខ្ញុំវិញគឺតែ29.19ទេมันចំណាញ់ត្រូវអត់ទាំងអស់គ្នាអត់គិតផ្លៃសេវានេះមិនតែតាមហាងទេទាំងអស់គ្នាទិញអនឡាញទិញតាម website ក៏បានដែរមកជ اي តាម ABA Platinum នៅក្រៅប្រទេសគឺចំណាញ់ឆន់ជាងឬទី2បើទាំងអស់គ្នាមានកាត Platinum របស់ ABA ហើយកំពេញចូលទៅឡើយនៅពលានយន្តហោះជ័យទៅគឺយើងអាចចូលទៅ VIP Lounge ញុំជុំវិញពិភពលោកមកតាមរ វិញធ្វើចំណាយក្នុងមនុស្សម្នាក់នឹងគឺខ្ទង់45ដុល្លារតែបើយើងប្រើជាមួយនឹងកាត ABA Visa ថាទីនียมគឺអាចចូលទៅ5ដងនៅក្នុងមួយឆ្នាំដោយអត់គិតថ្លៃនេះដល់គ្នាគាត់អញ្ចឹងនៅក្នុង lounge គឺមានរបស់ញ៉ាំច្រើនមែនតើមានបន្ទប់រងចាំសំខាន់មានរបស់ញ៉ាំឆ្ងាយឆ្ងាយក្នុងនឹងនិយាយទៅដោយ buffet ហ្មងញ៉ាំឥតសេរីណាទាំងអស់គ្នាមាន Wi-Fi មានកន្លែងសាកទូរស័ព្ទសំខាន់បើមិនចេះទេដល់គ្នាចង់មកទឹកមុនហោះហាចេញអីគឺអាចមកបានទៀតទៅគឺ relax ស្មារតីហឹងដៃដែលអត់អស់លុយហ Platinum នឹងហើយបង្ហាញ QR code គេទៅគេនឹង scan code QR យើងតាមនឹងហ្នឹងហើយទាំងអស់គ្នាមួយទៀតហ្នឹងទាំងអស់គ្នាក៏អាចមើលលូវ profile នឹងដែរថាយើងនៅសល់ម៉ានដងទៀតដែលយើងអាចប្រើប្រាស់ក្នុងឡោយឆ្នាំបានណាគឺសំខាន់ទី3បើបានបើកាត់ Visa Platinum របស់ ABA ថ្មីឲ្យគំភ្លេចភ្ជាប់ជាមួយនឹង YouTube Premium ទាំងអស់គ្នាយកកម្រង12ខែដែលទូទាត់ជាមួយនឹង ABA Visa Card Platinum នឹងមក ABA នឹងត្រឡប់ប្រាក់មកឲ្យអ្នកវិញរាល់ខែជាក់ថាគឺយើងអាចប្រើប្រាស់ YouTube នឹងដែរអត់អស់លុយហើយអត់មានបញ្ហាចកម្មអីមករំខានញ៉ៃញ៉ៃទៀតទាំងអស់គ្នាអាចដាក់ស្ន ABA Mobile លើនេះមកដើម្បីទទួលបានប័ណ្ណពិសារថ្មីថ្មីឲ្យទំនើបនៅក្នុងការធ្វើដំណើររបស់យើងដើម្បីស្នើកាតគ្រាន់តែចូលទៅ ABA Mobile បេតុងកាតឬចុចបេតុងបូកាតនៅជ្រុងខាងស្ដាំខាងក្រៅពួកគេចុចកាតឥណ្ឌូនេស៊ីហើយជ្រើសរើសយក Visa កាត Platinum ហើយយើងអាចទៅ Pick up ដល់សាខារបស់ ABA ក៏បានឬក៏ឲ្យក្រុមការងារ ABA ដឹកមកដល់ទីតាំងរបស់យើងក៏បានដែរ